ះមុនរហព្រះពុទ្ធសាសនាអបរំយុវជនខេមរាឈាមជោហានខ្លាសង្ឃដាលបានល្បីបណ្ដុំគុណិតជីវិតកើតមានរាស្មីសង្គ្រោះជនទាំងប្រុសស្រីព្រោះមានតម្លៃប្រពៃថ្លៃថ្លាមុនដល់មនោរំត្រលំសោភីដោយព្រៃចម្រោកម្រឹកធាជាកូននេះលើព្រៃចូលសាកងកងស្ថិតក្នុងចិត្តខ្ញុំជាឋានគួរតោះជារំតាមតាមសុខុមដែលខ្ញុំស្នេហាទិដ្ឋភាពទាំងឡាយដប់ផ្សាយបុណ្យទីគឺជាគ្រឿងអលង្ការមករចនាសម្រស់កងកងដូចឋិតនិឋានកណោនារីគំផានបវតែលម្អដូចតងោពេលពងគំលើស្បាទូកផ្សែងសំត្រឹងត្រង់តង់វែងរលឹបរលួងទាំងពោផងដូចតែណរៃជាប់ចិត្តកយគុណអរុនរៀងរះទូកមីដេដាំងកំរោប្រទេសទេសភាពប្រពៃជាប់ចិត្តកយគុណសាហ៊ានសម័យរលោករងនឹងចាំងបៃតងតង់នៅក្នុងខេត្តកោះកុងយើងទាំងដងឯស្មើនឹងអភិបាលខេត្តកោះកុងនេះទាំងដងមក11យន្តបាយយើងអ្នកស្អែកពិសេសស្អែកអាហារពេលព្រឹកអីឆាប់ទៅលឿនបន្តិចអាចឹងយើងបានមកជួបមាននៅទីនេះតែឃើញប្រសងមកសារៀនចឹងទេតែអត់អាត្មាយុគមិញដើរពីនេះទៅមានទីមើលអត់មើលច្រើនមែនទេហើយជាមិនដែលឃើញលោកដើរពេលល្ងាចឬក៏ពេលយប់ទេមែនទេតែបើសិនជាយើងកលែកទៅមើលទីក្រុងភ្នំពេញវិញតើរៀនរហូតដល់ម៉ោង9យប់តែភ្នំពេញហ៎ហ្នឹងហើយគឺលោកបានរហូតចាំក្រុមព្រោះគេថាលោកអីមកពីអាគីគឺទីតាំងទីគួរតែតាមទឹកលោកមករៀបរងនៅសាលាទាំងយប់សោះណាអញ្ចឹងតែទៀតយើងនឹងចាប់ដើមកម្មវិធីអប់រំសិលធម៌ធម៌ដល់កុលបុត្រកូនពីដាខ្មែររបស់មជ្ឈមណ្ឌលពុទ្ធសាសនាអប់រំយុវជនថ្ងៃនេះជួមកឲ្យគណៈនាយកលោកគ្រូអ្នកគ្រូនិងសាសានុសិស្សនៃវិទ្យាល័យកោះកុងទាំងអស់ក្នុងនាមក្នុងរួមខ្ញុំផ្ទាល់ពិតជាមានសេចក្តីសោមនស្សរីករាយក្រៃលែងដែលបានចូលរួមក្នុងកម្មវិធីរបស់មជ្ឈមណ្ឌលពុទ្ធសាសនាអប់រំយុវជនដែលកម្មវិធីនេះសំដៅទៅលើការអប់រំសិលធម៌បណ្ដុះគុណធម៌
ដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សនៅក្នុងសាលាយើងខ្ញុំពេលនេះនេះជាកម្មវិធីមួយដ៏ល្អសម្រាប់យើងខ្ញុំទាំងអស់គ្នាដែលពីមុនមកខ្ញុំដែលបានជួបប្រទះជាឱកាសដ៏មានតម្លៃនេះដែរខ្ញុំសូមជម្រាបពរដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សដែលបានចូលរួមនៅក្នុងកម្មវិធីរយៈពេល4ថ្ងៃនេះសូមយកចិត្តទុកដាក់ត្រង់ត្រាប់ស្ដាប់ព្រមទាំងចូលរួមសហការដើម្បីឲ្យកម្មវិធីប្រព្រឹត្តទៅដោយជោគជ័យនិងផ្លែផ្កាតាមការគ្រោងទុកជាទីបញ្ចប់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានរបស់ព្រះអង្គមេគុណខេត្តព្រះអង្គទាំងពីរគណៈព្រះរាជគុណគ្រប់ព្រះអង្គលោកប្រធានមន្ទីរអបរំយុវជននិងកីឡាលោកអភិបាលក្រុងកម្ពុជាប្រមិត្តរងក្រុងកម្ពុជាប្រមិត្តលោកលោកស្រីគណៈអធិបតីភ្ញៀវកិត្តិយសលោកគ្រូអ្នកគ្រូសិស្សានុសិស្សជួបតែពុទ្ធពរទាំង4ប្រការគឺអាយុទុនៈសុខៈបលៈប្រមៃគ្លៀងគ្លៀងឡើយសូមអរគុណខ្ញុំក្នុងនាមដាក់ដឹកនាំមន្ទីរអប់រំនៅខេត្តកោះកុងយើងក៏ដូចជាលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការខិតខំយកចិត្តទុកដាក់របស់ភិក្ខុស៊ីសំណាងប្រធានគម្រោងកម្មវិធីចរិតនៃមជ្ឈមណ្ឌលព្រះពុទ្ធសាសនាអប់រំយុវជនដែលបានខិតខំរៀបចំកម្មវិធីនេះឡើងហើយនេះជាកម្មវិធីក្នុងគម្រោងលើកទី70ហើយយើងនេះគឺ70ហើយដែលទូទាំងប្រទេសគេបានរៀបចំគម្រោងនេះជាហូរហែហើយខ្ញុំអគ្គអនុអបប្រកាសណាខ្ញុំបានមើលតាមទូរទស្សន៍ឃើញថាកម្មវិធីនេះគឺកម្មវិធីល្អទើបខ្ញុំបានទំនាក់ទំនងជាមួយនឹងអាចគុណមួយអត់ទាន់ស្គាល់ពលនាមទេប៉ុន្តែទំនាក់ទំនងគ្នាច្រើនលើកហើយមានការកម្មវិធីឡើងពិធីទាំងមូលដើម្បីខ្ញុំគណៈអាភិបាលបានឱកាសដើម្បីអានពិតប្រកេននិងជំរាបជូននៅគោលបំណងនៃមជ្ឈមណ្ឌលព្រះពុទ្ធសាសនាអប់រំយុវជនដែលបានចុះមកកាន់ខេត្តកោះកុងនេះនេះគឺជាគម្រោងទី70ហើយដែរប្រទេសរឹងមាំព្រោះយុវជនសីលធម៌ជាតុនមុនទឹកអប់ចរិយាជាយានក្លិនឈ្ងុយឈ្ងប់គុណធម៌ជាមលុបនៃជននីយុវជនលះបង់ប្រង់ស្មារតីយុវជនគ្មានក្មៃប្រង់សិក្សាធ្វើខ្លួនជាស្នូលត្រួលជាតិខេមរាជាតិមានសក្តាដោយសារយុវជនដូច្នេះអស់អោយុវជនអើយកុំធ្វេសសោះឡើយគ្រប់កិច្ចការពូជសាសឈាមជ័រវប្បធម៌ថ្លៃថ្លាសាយពេញលោកាមោទនភាពជាតិជាបឋមខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពជ្រះថ្លាដោយយ៉ាងក្រៃលែងសូមនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូសរិយញាណថេរសំពូព្រះមេគុណគណៈមហានិកាយដោយសេចក្តីគោរពសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះបណ្ឌិតគុណកំភៈបវរមុនីវងពិជ័យព្រះមេគុណគណៈធម្មយុត្តិកនិកាយខេត្តកោះកុងដោយសេចក្តីគោរពសក្ការៈសូមចម្រើនពរចំពោះលោកង៉ែតលឹង
រដ្ឋាភិបាលអប់រំយុវជននិងកីឡាខេត្តកោះកុងជាគណៈអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងកម្មវិធីទាំងមូលប្រកបដោយកល្យាណធម៌ដ៏ស្មោះស្ម័គ្រនិងសូមចម្រើនពរចំពោះលោកខំសំបូរតំណាងបងណាលោកអភិបាលនៃគណៈអភិបាលក្រុងខេមរៈភូមិន្ទព្រមទាំងសហការីប្រកបដោយមេត្រីធម៌ដ៏ជ្រាលជ្រៅសូមចម្រើនពរលោកកងកុសលតំណាងបងណាខាងអាខាងប្រធានកាយឡ័យធម្មការនិងសាសនាខេត្តកោះកុងប្រកបដោយសមណចិត្តនិងធារភាពនិងសូមចម្រើនពរចំពោះសហការីមន្ត្រីរាជការអង្គភាពពពន់ទាំងមូលទាំងអស់នៅក្នុងជុំវិញខេត្តកោះកុងមួយអន្លើដោយលោកនាយករងលោកគ្រូអ្នកគ្រូសិស្សានុសិស្សព្រមទាំងញាតិញោមប្រជាពលរដ្ឋសកលគ្រប់រូបទាំងអស់នៅក្នុងអង្គពិធីនាពេលនេះប្រកបដោយសេចក្តីស្រឡាញ់រាប់អានអង្គពិធីទាំងមូលជាទីរាប់អានដ៏ជ្រាលជ្រៅខ្ញុំប្រកាសករណីអាត្មាភាពមានសេចក្តីសោមនស្សរីករាយរំភើបឥតឧបមាដោយថ្ងៃនេះជាទិវាដ៏មហានក្ខត្តឫកនិងជាមង្គលដ៏ឧត្តមឧត្តមដែលប្រដាច់ជាប្រគុណគ្រប់ព្រះអង្គអស់លោកស្រីញាតិញោមប្រជាពលរដ្ឋបរិស័ទនិងភ្ញៀវកិត្តិយសទាំងអស់ដែលបានមកចូលរួមនៅក្នុងកម្មវិធីអប់រំសីលធម៌បណ្ដុះគុណធម៌និងនាមទីផ្កាឈូកកត្តញ្ញូដែលរៀបចំឡើងដោយមជ្ឈមណ្ឌលព្រះពុទ្ធសាសនាអប់រំយុវជនសហការជាមួយគណៈគ្រប់គ្រងសាលាវិទ្យាល័យកោះកុងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដែលបានយកចិត្តទុកដាក់ក្នុងការស្ដារនិងអភិវឌ្ឍធនធានមនុស្សលើវិស័យអប់រំនិងផ្សព្វផ្សាយអំពីក្រមសីលធម៌ព្រះពុទ្ធសាសនានិងប្រពៃណីខ្មែរជាពិសេសបងប្អូនដែលជាយុវជនយុវតីតោងឲ្យត្រូវមានសីលធម៌សុជីវធម៌អកប្បកិរិយាប្រសើរថ្លៃថ្លាក្នុងនាមយើងទាំងអស់គ្នាជាកុលបុត្រកុលធីតាខ្មែរជាទំពាំងស្នងឫស្សីខ្មែរនាពេលអនាគតដ៏ខ្លីខាងមុខនេះបាត់ធុកបំណងដូចតទៅដោយជំនួសទូទុនយុវជនខ្មែរនាពេលបច្ចុប្បន្ននេះកំពុងតែភ្លើតភ្លើនមុខមុលវង្វេងវង្វាន់ជាមួយនឹងសម្ភារៈនិយមនិងកំពុងតែហូរចូលនៃសកលភាវូបនីយកម្មអូសទាញស្មារតីឲ្យភ្លេចភ្លាំងនឹងតួនាទីទំនួលខុសត្រូវរបស់ខ្លួនខ្វះនឹងទឹកចិត្តឆន្ទៈមនសិការនិងឧត្តមគតិស្នេហាជាតិមាតុភូមិកំពុងតែរវៀតឆ្ងាយអំពីសីលធម៌គុណធម៌សុជីវធម៌ប្រពៃណីទំនៀមទម្លាប់ដែលជាអត្តសញ្ញាណរបស់ខ្មែរដែលធ្លាប់តែឧត្តមគំតាំងប្រសើររុងរឿងកាលពីអតីតកាលនោះហើយផ្លិចនៅស្ថាប័នជាតិសាសនានិងព្រះមហាក្សត្របង្កើតបាក់ពួកបងតូចបងធំបង្ហោះម៉ូតូបង្កតែចំនួនផ្ទះតែងគ្នាពីមួយថ្ងៃទៅមួយថ្ងៃកាន់តែសាហាវទៅសាហាវទៅជាពិសេសឃ្លាតឆ្ងាយអំពីវត្តអារាមមិនសូវស្គាល់ចាស់ទុំមិនគោរពឲ្យតម្លៃគុណមាតាបិតាលោកគ្រូអ្នកគ្រូមិនស្រឡាញ់មិត្តហើយឃ្លាតឆ្ងាយចាក់ពីវត្តអារាមគិតតែសាងពីសត្រូវបង្កអាស្រូវអាប់អោនកិត្តិយសដល់ខ្លួនក្រុមគ្រួសារនិងបន្ថុកបន្ទាបដល់សក្តានុពលរបស់សង្គមជាតិដែលជាដំណើរមួយឆ្ពោះទៅរកការបាត់បង់អធិបតេយ្យភាពឯករាជ្យភាពនិងបូរណភាពទឹកដីនាពេលខាងមុខយើងទាំងអស់គ្នាជាមនុស្សធំគ្រប់ស្ថាប័នទាំងស្ថាប័នរដ្ឋស្ថាប័នព្រះពុទ្ធសាសនាគ្រប់ផ្នែកគ្រប់វិស័យគួរតែបន្តយកចិត្តទុកដាក់ឲ្យតម្លៃទៅលើយុវជន
ព្រោះយុវជននេះហើយជាកម្លាំងដ៏សំខាន់របស់ជាតិមាតុភូមិនឹងជាប្រលឹងជាតិជាសសរទ្រូងបេះដូងជាក្តីសង្ឃឹមជាស្នាមញញឹមរបស់ប្រជាជនខ្មែរសក្តានុពលរបស់យុវជនគឺជាពន្លឺជាស្នាមញញឹមនិងជាក្តីសង្ឃឹមរបស់សង្គមខ្មែរនាពេលអនាគតធម៌ពលរបស់យុវជនមិនត្រឹមតែជាកំពែងដ៏រឹងមាំក្នុងការថែរក្សានៅអធិបតេយ្យភាពឯករាជ្យភាពនិងបូរណភាពទឹកដីប៉ុណ្ណោះទេថែមទាំងជួយលើកស្ទួយថែរក្សាត្រង់ត្រង់ប្រទេសខ្មែរយើងឲ្យសម្បូរសប្បាយរុងរឿងនិងមានសន្តិភាពជានិច្ចនិរន្តរ៍ដោយមើលឃើញអំពីសារៈសំខាន់ត្រង់ចំណុចនេះហើយនឹងដើម្បីឲ្យព្រះសង្ឃបានបំពេញទួនាទីបេសកកម្មពេញលេញបរិបូរជាសាវករបស់ព្រះពុទ្ធព្រះអង្គជាម្ចាស់កាលដែលទ្រង់គង់នៅមានបជននៅឡើយដោយព្រះអង្គមានព្រះទ័យករុណាអាណិតអសូរដល់សត្វលោកដើម្បីឲ្យសត្វលោករួចផុតចាកទុក្ខទាំងពួងរស់នៅដោយសុខស្ងប់សន្តិភាពដោយព្រះអង្គបានត្រាស់ទៅដល់សាវករបស់ព្រះអង្គទាំង60រូបនោះថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយចារិតទៅកាន់ភូមិនិគមស្រុកជនបទបរិវត្តរាជធានីទីផ្សេងផ្សេងហើយប្រកាសសំដែងនៅព្រះធម៌ដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដល់មនុស្សទូទៅដើម្បីអនុគ្រោះដល់សត្វលោកដើម្បីជាគុណដើម្បីសេចក្តីសុខស្ងប់ដើម្បីសន្តិភាពដល់មនុស្សនិងទេវតាទាំងឡាយដូច្នេះហើយទើបគម្រោងធម្មចារៈនាពេលនេះបានចាប់បដិសន្ធិឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាចាប់តាំងអំពីថ្ងៃទី24ខែមេសាពុទ្ធសករាជ2545គ្រិស្តសករាជ2001មកដើម្បីចុះទៅអប់រំប្រោះព្រំបន្ទុំនិស្ស័យដល់យុវសិស្សនិស្សិតកុមារាកុមារីតាមបណ្ដាសាលារៀននានាទូទាំងព្រះរាជាណាចក្រកម្ពុជាហើយនេះក៏ជាគម្រោងទី70ហើយដែលគម្រោងធម្មចារកនេះបានមកដល់ខេត្តកោះកុងនេះអង្គពិធីទាំងមូលជាទីគោរពតទៅនេះគោលបំណងសំខាន់សំខាន់មានដូចជា1ដើម្បីឲ្យយុវជនមានឱកាសសិក្សាព្រះធម៌ព្រះពុទ្ធសាសនាដូចជាគោលធម៌សីល5កល្យាណធម៌5បេះដូងបណ្ឌិតបេះដូងសន្ធិទៅធ្វើការអភិវឌ្ឍជីវិតដើម្បីឲ្យបានសម្រេចជោគជ័យ2ដើម្បីបង្វឹកឲ្យយុវជនខ្មែរមានសីលធម៌សុជីវធម៌ចរិយាមារយាទល្អប្រពៃថ្លៃថ្នូរមានវិជ្ជាដើរទន្ទឹមគ្នានឹងគុណធម៌3ដើម្បីឲ្យយុវជនខ្មែរបានចូលរួមចំណែកក្នុងការទទួលខុសត្រូវចំពោះជាតិមាតុភូមិអភិវឌ្ឍជាតិខ្មែរជាមួយរាជរដ្ឋាភិបាលកម្ពុជាធ្វើខ្លួនឲ្យក្លាយទៅជាវីរបុរសដោយមហាពុព្វៈមហាក្សត្រខ្មែរពុព្វៈមហាវីរបុរសខ្មែរមានសម្ដេចព្រះសង្ឃរាជជួនណាតនិងព្រះបាទជ័យវរ្ម័នទី7ជាដើមកម្មវិធីដែលនឹងត្រូវអប់រំក្នុងរយៈពេល4ថ្ងៃនេះ1ប្រវត្តិអំពីព្រះពុទ្ធសាសនាមានពុទ្ធប្រវត្តិឲ្យបងប្អូនសិស្សានុសិស្សទាំងអស់បានស្គាល់អំពី Who is Buddha ទី2វិជ្ជាធម៌គឺមេគាអភិវឌ្ឍជីវិតមានដូចជាអធិបតធម៌4គឺឆន្ទៈវិរិយៈចិត្តវិមង្សាវិជ្ជាសីលធម៌មានសីល5កល្យាណធម៌5និងកលបុត្រឆ្នាំទាំង7ប្រការគឺកូនល្អរបស់ពុកម៉ែសិស្សពូកែរបស់គ្រូមិត្តគំរូរបស់មិត្ត
ពលរដ្ឋសច្ចរិតរបស់សង្គមសាសនិកឧត្តមរបស់សាសនាមន្ត្រីរាជការដ៏ល្អក្នុងរដ្ឋានិងជាមេដឹកនាំដ៏អស្ចារ្យរបស់ជាតិខ្មែរនិងកម្មវិធីពិសេសពិសេសជាច្រើនទៀតរួមមាននាទីផ្កាឈុកកតញ្ញូគឺបរិយាយអំពីគុណរបស់លោកឪពុកអ្នកម្ដាយគុណលោកគ្រូអ្នកគ្រូដែលសិស្សទាំងអស់គ្នានឹងបានយល់កាន់តែច្បាស់អំពីគុណតម្លៃនៃព្រះរស់កម្មវិធីចុងក្រោយយើងក៏មានកម្មវិធីរាប់បាតប្រសងចំនួន700អង្គផងដែរដើម្បីផ្ដល់ឱកាសឲ្យបងប្អូនទាំងអស់គ្នាបានឱកាសបំពេញនៅបុណ្យកុសលផ្សារភ្ជាប់អបនិស័យទៅជាតិក្រោយទៀតឲ្យបានកើតជាមនុស្សលទ្ធផលនៃការអប់រំសិស្សានុសិស្សនឹងទទួលបានទី1បានផ្សារភ្ជាប់ព្រះពុទ្ធសាសនានិងសាលារៀននិងផ្ទះសំបែងដែលជាមុំចង្ក្រានទាំង3ដ៏រឹងមាំក្នុងការអភិវឌ្ឍបងប្អូនឲ្យក្លាយជាមនុស្សល្អទី2យល់ដឹងអំពីសីលធម៌ចរិយាធម៌សុជីវធម៌និងពុទ្ធអាវាស3ចេះដឹងអំពីពិធីបដិបត្តិតាមលក្ខណៈកុលបុត្រតាម7ប្រការ4ស្គាល់កាន់តែច្បាស់អំពីទោសនៃការប្រព្រឹត្តគ្រឿងញៀនការប្រព្រឹត្តអំពើហិង្សាការសាកគប់បាបប្រមិត្តនិងទោសនៃការប្រព្រឹត្តគ្រឿងស្រវឹងខ្ញុំប្រកាសអាណាថាភាពសូមពិតប្រកេននិងជម្រាបជូនដល់អង្គពិធីទាំងមូលនៅគោលបំណងនៅក្នុងឱកាសវេលាគ្រានេះនៅទីបញ្ចប់នៃសន្ទរកថានេះតាមនាមជំនួសឲ្យប្រធានគម្រោងទាំងមូលសូមថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះវត្តមានរបស់ប្រដាច់ជាប្រគុណនិងគណៈអធិបតីគណៈកិត្តិយសនិងសហការីលោកប្រធានការិយាល័យលោកគ្រូអ្នកគ្រូលោកគ្រូនាយករងបងប្អូនសិស្សានុសិស្សនិងញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានអនុញ្ញាតនិងជួយសម្របសម្រួលសហការជួយខ្នះខ្នែងគ្រប់គ្រងឧបត្ថម្ភឲ្យកម្មវិធីនេះដំណើរការបានការយកប្រតិយនិងការយកចិត្តទុកដាក់របស់ប្រដាច់ប្រគុណគ្រប់ព្រះអង្គនិងថ្នាក់ដឹកនាំទាំងអស់គ្នានេះនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់លើវិស័យអប់រំដល់កុលបុត្រកុលធីតាខ្មែរយើងនេះអាចសួរបញ្ជាក់បានថាគ្រប់មូលដ្ឋានទាំងអស់គ្រប់មូលដ្ឋានទាំងអស់គឺបានចាប់ផ្ដើមឲ្យតម្លៃទៅលើវិស័យអប់រំដល់កុលបុត្រកុលធីតាខ្មែរដែលទាំងអស់នេះហើយយើងអាចសួរបញ្ជាក់បានថាយើងពិតជាត្រូវការជាចាំបាច់ចំពោះយុវជនយុវតីដែលជាទំពាំងស្នងរសីរបស់ជាតិខ្មែរប្រកបដោយក្រមសីលធម៌គុណធម៌ក្នុងការដឹកនាំនិងការចូលរួមចំណែកអភិវឌ្ឍនាវាកម្ពុជាឆ្ពោះទៅរកសុខសន្តិភាពហើយក្នុងឱកាសវេលាគ្រានេះផងដែរគឺជាវេលាដ៏ឧត្តុង្គឧត្តមប្រសើរគង់គួរដល់ការបើកនៅគម្រោងធម្មចារ្យដើម្បីដំណើរការឲ្យបងប្អូនសិស្សានុសិស្សទាំងអស់បានមកសិក្សារៀនសូត្រជាមួយនឹងគ្រូអតិសច្ចាគ្រប់អង្គជាកតញ្ញូសូមអរតនានិមន្តនិងអញ្ជើញព្រះមេតាមានតរដីកានិងមតិដើម្បីបើកកម្មវិធីដើម្បីជាសក្ខីភាពដល់វគ្គអប់រំលើកនេះដោយសេចក្តីអនុគ្រោះបំផុតសូមអរព្រគុណនិងអរគុណជាបឋមខ្ញុំប្រកាសអាណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះមេគុណទាំងពីរគណៈជាទីសក្ការៈសូមក្រាបថ្វាយបង្គំព្រះភិក្ខុ
ស៊ីសំណាងប្រធានគម្រោងធម្មចរិតនៃមជ្ឈមណ្ឌលប្រពុទ្ធសាសនាអប់រំយុវជនជាទីគោរពសក្ការៈសូមថ្វាយបង្គំព្រះថេរាថេរៈគ្រប់ព្រះអង្គដែលបាននិមន្តគ្រប់ខេត្តដែលនិមន្តចូលរួមក្នុងកម្មវិធីនាពេលនេះជាទីគោរពសក្ការៈសូមគោរពលោកគ្រូអ្នកគ្រូនិងក្មួយក្មួយសិស្សានុសិស្សនៃវិទ្យាល័យកោះកុងនិងអនុវិទ្យាល័យជាស៊ីជាទីគោរពនិងជាទីស្រឡាញ់ក្នុងនាមខ្ញុំបករណាខ្ញុំជួមុខឲ្យលោកអភិបាលនិងក្នុងនាមខ្ញុំផ្ទាល់ខ្ញុំមានសេចក្តីរីករាយសោមនស្សក្រៃលែងដែលបានចូលរួមក្នុងពិធីធម្មចរិតអប់រំសីលធម៌បណ្ដុះគុណធម៌ជាទីការជុំកតញ្ញូដល់យុវជនសិស្សានុសិស្សនៃអនុវិទ្យាល័យជាស៊ីនិងវិទ្យាល័យកោះកុងនេះពេលនេះក្នុងនោះក្នុងដែរខ្ញុំប្រកាសថាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះភិក្ខុស៊ីសំណាងព្រមទាំងព្រះថេរាថេរៈគ្រប់ព្រះអង្គលោកគ្រូបាននិមន្តធ្វើធម្មចរិតអប់រំសិលធម៌បណ្ដុះគុណធម៌នីតិការជុះកតញ្ញូដល់សិស្សានុសិស្សនាពេលនេះហើយក្នុងនោះដែរខ្ញុំសូមមិនបាញ់និយាយច្រើនទេដោយសារលោកប្រធានមន្ទីរអប់រំនិងប្រសង់ដែលបាននិយាយពីមុនមកជាច្រើនហើយដូច្នេះខ្ញុំសូមសង្ខេបដោយខ្លីៗខ្ញុំសូមឲ្យក្មួយក្មួយសិស្សានុសិស្សដែលមានវត្តមានពេលនេះត្រង់ត្រាប់ស្ដាប់នៅឱវាទរបស់ព្រះអង្គដែលព្រះអង្គប្រទាននៅពេលបន្តិចនេះពេលស្ដាប់ហើយសូមឲ្យក្មួយក្មួយសួរនៅសំណួរឬក៏ពាក្យពេចន៍ខ្លះដែលក្មួយមិនបានយល់ព្រោះក្នុងនេះគឺជាឱវាទរបស់ព្រះពុទ្ធដែលពិឃុស៊ីសំណាងប្រទាននៅពេលនេះហើយឲ្យក្មួយខ្លាយទៅជាយុវជនល្អពលរដ្ឋល្អយើងក៏ដឹងហើយស្រាប់ថាប្រទេសយើងជាប្រទេសមានអរិយធម៌គង់កើតរុងរឿងតាំងពីបុរាណកាលយូរលង់ម្ល៉េះបងប្អូនពិនិត្យមើលឃើញថាដូចជាបទនគររាជខ្លឹមសារនៃបទដែលនៅឃ្លានីមួយនីមួយនោះបងអូនត្រង់ត្រាប់ស្ដាប់ហើយពិចារណានឹងបទពងសាវតាខ្មែរក្នុងឃ្លានីមួយនីមួយនោះមានអត្ថន័យយ៉ាងជ្រាលជ្រៅធំធេងដែលបុព្វការីជនយើងបានបន្សល់ទុកឲ្យយើងរហូតដល់សព្វថ្ងៃនេះដូច្នេះលោកប្រធានមន្ទីរក៏បានដឹកហើយថាឲ្យខ្លាចទៅជាពលរដ្ឋល្អយុវជនល្អក្នុងសង្គមយើងល្អក្នុងនាមអាញាធរនៅពេលនេះជាទីបញ្ចប់ក៏ខ្ញុំបកណាសូមប្រទានពរនិងជូនពរបវរសួស្តីសិរីមង្គលវិបុលសុខចូលមានដល់ព្រះមេគុណទាំងពីរគណៈព្រមទាំងព្រះថេរាថេរៈគ្រប់ព្រះអង្គនិងគណៈអធិបតីលោកលោកស្រីអ្នកគ្រូលោកគ្រូព្រមទាំងក្មួយសិស្សានុសិស្សសូមប្រកបទៅនឹងពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិញ្ញកំបីគ្នាទៀតឡើយសូមអរគុណសូមអរគុណហើយក្នុង
ពេលនេះខ្ញុំប្រកាសណាខ្ញុំសូមប្រកាសបើកកម្មវិធីធម្មចារិកអប់រំសិលធម៌បណ្ដុះគុណធម៌នីតិការជួបកតញ្ញូដល់យុវជនសិស្សានុសិស្សវិទ្យាអនុវិទ្យាល័យជាស៊ីមនិងវិទ្យាល័យកោះកុងចាប់ពីពេលនេះតទៅសូមអរគុណលើកដៃសំពះបានទេពេនក៏ពេនចោះលើកដៃអាចលើកដៃសំពះឲ្យស្អាតបន្តិចតោះគំរូជាគំរូវិទ្យាល័យខេត្តកោះកុងគណៈសូមរតនានិមន្តណាជាប្រធានក្នុងដើមសូមក្រុមថ្វាយបង្គំព្រះក្រុមធម្មសរយានហេសម្បូរព្រះចេក្រណកិត្តិយសនឹងជាព្រះមេគុណគណៈមហានិកាយខេត្តកោះកុងជាទីគ្រប់សការៈដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំដល់អង្គគ្រូគុំចាស់កណាគុបអង្គដែលជាព្រះភិរាដែលជាព្រះភិរានឹងក្រាបថ្វាយបង្គំស្ដីរាប់អានដល់អង្គចាស់គ្រូគ្រប់អង្គដែលជាព្រះភិរាគ្រប់គ្រប់អង្គនិងជាទីរាប់អានក្នុងព្រះធម៌សូមចម្រើនពរដល់លោកខឹមសំបូរអភិបាលរងក្រុងខេត្តរតនគិរីតំណាងក្នុងពោះរបស់លោកអភិបាលក្រុងអភិបាលនៃគណៈអភិបាលក្រុងខេត្តរតនគិរីជាទីរាប់អានក្នុងព្រះធម៌សូមចម្រើនពរលោកកងកុសលតំណាងប្រធានទីធម្មការនឹងសាសនាខេត្តកោះកុងជាទីរាប់អានសូមចម្រើនពរដល់លោកគ្រូអ្នកគ្រូនៃសាលាវិទ្យាល័យខេត្តកោះកុងទាំងមូលដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌សូមចម្រើនពរដល់កូនប្អូនសិស្សានុសិស្សទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះជាទីរាប់អានណាហើយនៅក្នុងឱកាសនេះឃើញថាបងប្អូនមានឱកាសល្អគឺបានប្រងប្រាប់ស្ដាប់នៅឱវាទការទូមានព្រះបដៅអំពីអង្គសម្ដេចព្រះសម្មាសម្ពុទ្ធមានការលើកយកមកអប់រំដល់បងប្អូនសាសនាសិស្សអំពីប្រសងណាដែលព្រះអង្គលោកបានខំប្រឹងប្រែងណាស់ណែងចំណាយទាំងពេលវេលាណាស់កិច្ចការងារសិក្សាយើងសូត្រដើម្បីបងប្អូនយុវជនយុវតីសាសនាសិស្សទាំងអស់គ្នាផងដែរហើយបងប្អូនផ្លៃទេថ្ងៃនេះផ្លៃទេផ្លៃត្រង់ថាពីមុនយើងរៀនណារៀននៅបន្ទប់នៅតាមបន្ទប់ថ្នាក់មានកៅអីអង្គុយមែនទេផ្លៃក្នុងថ្ងៃនេះគឺផ្លៃក្នុងការរៀនដែរតែរៀនអង្គុយបត់ជើងនៅគឺណានៅលើតង់នេះមែនទេហ្នឹងហើយផ្លៃហ្នឹងហើយដើម្បីឲ្យបងប្អូនទាំងអស់គ្នាកាន់តែជ្រួតជ្រាបណាយល់ច្បាស់អំពីតម្លៃនៃគុណធម៌ប្រពៃណីខ្មែរយើងដែលមានមកតាំងពីដូនតាហូរហែរហូតមកដល់សម័យបច្ចុប្បន្នកាលនេះប្រពៃណីខ្មែរយើងមានតម្លៃថ្លៃមិនអាចកាត់ថ្លៃបានមានតម្លៃខ្លាំងខ្លាខ្ពស់ខ្ពស់បំផុតសម្រាប់ជាតិយើងហើយទន្ទឹមនោះគឺអាស័យដល់ជាតិយើងទាំងអស់គ្នាណាអាស័យដល់ជាតិយើងមានតម្លៃថ្លៃធូរណាហើយថារសារនៅគុណតម្លៃវប្បធម៌ប្រពៃណីខ្មែរយើងបានអាស្រ័យដោយបងប្អូនទាំងអស់គ្នានឹងឯងណាអាស្រ័យដោយបងប្អូនទាំងអស់គ្នាក្នុងការចូលរួមណាដោយព្រះអង្គលោកបាន
មានតេរសំនីការមិញអញ្ចឹងថាការដែលចោះមកបដោះបដាអប់រំដល់យុវជនយុវតីសាសនសិស្សហ្នឹងគឺដល់ទី70ហើយច្រើនណាស់អញ្ចឹងឃើញថាព្រះអង្គមាននៅក្នុងសង្គមយើងនេះណាបងប្អូនក៏បានដឹងហើយហើយក៏ជួបប្រទះដែរថាអ្នកខ្លះទៅក៏មហោះបោះបតោដើរលេងណាសាស្ត្រគមនៅមកប្រមត់តម្លៃផ្សេងផ្សេងមិនត្រង់ត្រាស់ស្ដាប់នៅអវាការទូមានរបស់លោកគ្រូអ្នកគ្រូក៏ដូចជាមិនការដែលមិនត្រង់ត្រាស់ស្ដាប់នៅការទូមានរបស់ឪពុកម្ដាយណាដើរលេងពីលេអវាសាយរាប់អានសាស្ត្រគមនៅមកប្រមត់តម្លៃផ្សេងផ្សេងធ្វើឲ្យយើងទាំងអស់គ្នាព្រះនៅតម្លៃនៃគុណធម៌សរធម៌ជាប្របីនៃស្ត្រីគុណបុត្រកុលធីតាខ្មែរយើងហ្នឹងហើយបងប្អូនទាំងអស់គ្នាលោកថាហេវនៅហេវបាយណាហ្នឹងហើយហេវបាយហេវអង្គុយទូទៅធុញអត់ខ្ជិលអត់តែកំហកបាបណាធុញមែនអត់4ថ្ងៃណាអង្គុយអញ្ចឹងរហូតធុញអត់បើធុញប្រាប់ថាធុញបើថាហើយល្ងួយគេអត់ខ្ជិលអត់ថ្ងៃហ្នឹងមកច្រើនស្អែកស្អែកឡើងមកច្រើននេះអត់ស្អែកឡើងបាត់មកជួបាត់ស្អែកខាងស្អែកបាត់ពីជួថ្ងៃចុងមិនចប់បាត់មកចំហៀងមកចំហៀងចប់ហើយហ្នឹងហើយអញ្ចឹងយើងចូលរួមទាំងអស់គ្នាដើម្បីយល់ដឹងអំពីគុណតម្លៃនៃបព្វធម៌ខ្មែរយើងហើយបងប្អូនទាំងអស់គ្នាមានហើយយល់ហើយដឹងហើយណាដឹងហើយចេះហើយថាគុណតម្លៃប្របីនៃបព្វធម៌ខ្មែរយើងបងប្អូនក៏មានដែរប៉ុន្តែនៅបងប្អូនមួយចំនួនមិនតន់មានទេមិនតន់ស្គាល់ទេណានៅក្នុងតម្លៃសិលធម៌បព្វធម៌ប្របីនៃគុណបុត្រកលតិតាដែលត្រូវតែគោរពប្រតិបត្តិក៏ហ្នឹងហើយឃើញបោះម៉ូតូអឃើញតពីតពះពេញនឹងអសិលធម៌អីចឹងទៅមិនជាការល្អទេប៉ុន្តែមិនមែនសោះសោះយើងនោះនេះទេសោះគេដតៃទេមែនទេមែនមែនអចាថាមែនណាហ្នឹងហើយចឹងសូមសំណពរប្រោនមកទេខ្លះខ្លះហើយដល់សូមឲ្យបងប្អូនទាំងអស់គ្នាយកចិត្តទុកដាក់ស្ដាប់ហើយសង្ឃឹមថាការដែលព្រះអង្គគុណចាស់គ្រូគ្រប់ព្រះអង្គបានបំរៀនដល់បងប្អូនហើយសង្ឃឹមថាបងប្អូនយកចំណេះដឹងហ្នឹងទៅអនុវត្តនិងថែរក្សានិងជួយផ្សព្វផ្សាយចែករំលែកដល់មិត្តភក្តិយើងទាំងអស់គ្នាដើម្បីថែរក្សានៅប្រពៃណីខ្មែរយើងឲ្យបានគង់វង្សថិតថេរជាតិកាលតទៅណាដោយមានពាក្យខ្មែរយើងពាក្យស្លោកដែលតែងតែដាក់នៅសាលារៀនទៅទីសាធារណៈផ្សេងៗថាទំពាំងស្នងឫស្សីសិស្សប្រុសស្រីស្នងអីទៅទៅនឹងស្នងចិត្តបានលុះត្រាតែយើងទាំងអស់គ្នានឹងឯងខំប្រឹងថែរក្សានៅវប្បធម៌ប្រពៃណីហ្នឹងហើយឃើញថាទោះបីជាប្រទេសជាប្រទេសយើងអាខេតយើងគេថាជាប់នៃព្រំបន្ទល់នៃប្រទេសថៃឡង់ក៏ពិតមែនក៏ប៉ុន្តែវប្បធម៌ប៉ុនយើងក៏មិនអោយត្រូវឲ្យបាត់បង់សាក់សូនដែរយើងត្រូវតែថែរក្សាវប្បធម៌ប្របីនៃយើងណាយើងចេះឃើញប្រសងក្នុងការនិមន្តដើរយើងអោនឬក៏យើងគោរពដោយសេចក្តីជ្រះថ្លាណាចាស់ឃើញចាស់ប្រតិចារចាស់គោរពប្រតិបត្តិឃើញលោកគ្រូអ្នកគ្រូដើរកាត់មុខក៏យើងចេះអោនចេះគោរពប្រតិបត្តិមើលបងប្អូនសាសនានុសាសពេលឃើញគ្រូដើរកាត់មុខអញ្ចឹងមិនដែរអោនអត់អោនអត់អញ្ចឹងអោនតែមកខាងអត់មកខាងអញ្ចឹងមានបងប្អូននារីនារីសាសនសិស្សខាងស្រីស្រីអត់អោនទេពេលឃើញលោកគ្រូអ្នកគ្រូដើរកាត់មុខអីអោនអត់កុំកុហកអាកុំកុហកអីគុណណាកុហកគ្នាឯងបានកុហកអីគុណបាបមែនទេបានបាបដែរហ្នឹងហើយ
ចឹងគឺឃើញថានេះគឺចិត្តជាសិលធម៌ប្រពៃណីសម្រាប់កុលបុត្រកុលធីតារបស់យើងដែលត្រូវតែថែរក្សាហ្នឹងឲ្យបានគង់វង្សល្អប្រសើរកុំឃើញប្រសងដើរកាត់តាមផ្លូវអីជិះម៉ូតូបោះហោះក្បែរអីចឹងណាមភ័យមែនទេហ្នឹងហើយហ្នឹងហើយឃើញប្រសងលោកនិមន្តដើរកាត់ផ្លូវអីយើងបើកម៉ូតូបើកឡានអីហ្នឹងសូមមេត្តាបន្ថយនៅលបឿនទៅណាដើម្បីជាការសិលធម៌បង្ហាញការគោរពនិងជីវបធម៌ប្រពៃណីខ្មែរយើងហើយនឹងឲ្យសិតជាប្រពៃណីខ្មែរហើយបើសិនជាមិនមែនអញ្ចឹងទេចប់ហ่าហើយសសរទ្រូងប្រទេសជាតិហ្នឹងគឺសង្ឃឹមទៅលើកុលបុត្រកុលធីតាហើយវប្បធម៌ក្នុងការបង្ហាញឃើញណាឲ្យជាសាសនាដីឃើញហ្នឹងគឺឃើញទៅលើការគោរពប្រតិបត្តិណាទៅលើបងប្អូនគោរពប្រតិបត្តិហ្នឹងហើយហើយឃើញថាការដែលឲ្យមកស្ដាប់បទធម៌អញ្ចឹងហើយជាមិនសូវសុខចិត្តមិនសូវចូលចិត្តទេតែតោះហៅគ្នារមត់សមត់អាចមានច្រើនអញ្ចឹងពេលវេលាហ្នឹងគឺខាងក្រុមការងារហ្នឹងផ្ដល់ឱកាសឲ្យតែ10នាទីទេមិនវែងឆ្ងាយអញ្ចឹងហើយក៏សង្ខេបប៉ុណ្ណេះចូលរួមណាឲ្យសេចក្តីសង្ខេបប៉ុណ្ណេះក៏សូមបញ្ចប់ហើយសូមមុននឹងបញ្ចប់សូមក្រាបថ្វាយបង្គំប្រគេនពរព្រះអង្គគ្រូព្រះមេគុណគណៈអង្គការទីគ្រប់ស្ការៈសូមព្រះអង្គមានព្រះជន្មអាយុយឺនយូរណាព្រះជន្មសុខភាពល្អបរិបូរណ៍ហើយសូមប្រគេនពរដល់កូនចាស់ក៏កណ្ដាលគ្រប់អង្គទាំងអស់ហើយបានសុខភាពនិងដំណើរការក្នុងការសបស្រាយអប់រំដល់បងប្អូនសាសនាសិស្សហើយបានជោគជ័យហើយសូមជូនពរដល់គណៈបព្វតីលោកគ្រូអ្នកគ្រូទាំងអស់សូមបានសុខភាពល្អជួបតែប្រពុតពរអាយុវណ្ណៈសុខៈមកអង្គ3អខានហើយសូមអនុមោទនាចៅមានវាសនាល្អណាស់គឺការមកហើយធំបញ្ញវ័យមេតាបេតាជាដូនជាតាបញ្ជូនឲ្យមកសិក្សារៀនសូត្រនៅក្នុងសំណាក់លោកគ្រូអ្នកគ្រូមេឈៀងមន្ទុលព្រះពុទ្ធសាសនាយុវជនខេមរាឈាមជោហានខ្លាសង្កដាលបាល្បីបណ្ដងគុណិតជីវិតកើតមានមនោរំត្រលំសោភីដោយព្រៃចម្រោកព្រឹកគៀជាកូនលើព្រ